ៅមិនណាយនេះខំទេyeah.
ังนี้เอ้ยสะสมสะพีជាបានណៃដោត្រួយមិនមែនកំឡុងស្រៀវស្រងអីខ្លួនមួយកូនណៃត្រូវចែកជួយការងារមួយមួយកូនណៃជួយធ្វើអាភៈរីកូនណៃកូនជួយធ្វើអាភៈរីWhen you're young.